Santa Cruz, Wiley Norau. ទស្សនាការប្រកួតជាបន្តឥឡូវនេះបានមានកំណត់ល្អបាទអេដមីនកំសុងបាទអូបផំដល់ចំនួនបាទចំនួន 100,000 រៀលបាទបាទចាំបាទជម្រះបាទនឹងទទួលបានទឹកប្រាក់បន្ថែមបាទពីលោកបញ្ញាព្រឹទ្ធសភាបាទ 70,000 រៀលបន្ថែមទៀតបាទសម្រាប់ចំនួនបាទកោះតាមរយៈជើងបាទស៊ីងូជួយណាពីលបាទជួយបាក់ណាប់ដៃរបស់ពលរដ្ឋបាទតបស្នាមណាប៊ីលអាយ៉ាបាទចូលជួយស្នាមរបស់ណាប៊ីលបាទកៃរបស់ពលរដ្ឋមកអូនស៊ីនោះតបជើងក្រោមបាទស៊ូចូលជួយស្នាមបាក់ណាប់ដៃរបស់ពលរដ្ឋអូអូបាទទឹកពីររត់ទេបាទបន្តែទឹកពីរប៉ុណ្ណឹងពីបបោកម្លាំងបានពីណាមកបាទវាយបានខ្វៃលោមែនទេបាទក្រោមពលរដ្ឋអីនោះក៏លើដល់ក្រៅបាទតបទៅក្រៅមួយផងអញ្ញាក្រៅបាទប្រាប់ឲ្យបុកបាទគឺវៃបាទទឹកចុងក្រោយហើយបាទប្រាប់អស់លទ្ធភាពបាទតបទៅក្រៅបាទទីមួយបោបាទជួយបាទមកដៃអញ្ញាក្រៅបាទប្រមៀនបាទលើអ្នកកោះទី2បាទត្រូវប្រកួតបាទបាទ keep fighting អាយ៉ាបាក់ណាប់ណៃរបស់ស៊ីងូនបាទយ៉ាងមិនអើយតាពីរបស់ស៊ីងូនតាកោតាជិះកុំជុំជុំបាទគួរទៅបងចាំរបស់ស៊ីងូនអូស៊ីងូនបាទមិនវាយមិនវាយតែបោះជិះកុំបាទសម្រាប់ពុកក្រុមបាទណៃបាទទៅរបស់អូស៊ីងូនបាទជួយរបស់ស៊ីងូនតាពីរទៅចូលបាទជាស្ដាំបាទរំលងមិនដែលបកអូខេនេះបាទជួយបាទលោកដៃរបស់ពុកក្រុមបាទតាមទៅហើយបាទពុកឃីវចូលតាមរបស់ពុកក្រុមណាពុកក្រុមអូមួយមែនបាទមួយមួយបាទសម្រាប់ទឹក3ចូលតាមរបស់គេណាក៏ពុកក្រុមបាទអូជីលូនបាទតបស្ដំរបស់ណាវីលសងបាទជួយស្ដំរបស់ណាវីលយ៉ាងជប់សិនមើលរបស់ជីលូនអាយ៉ាបាទបាទហើយយើងបាញ់ញ៉ាំដល់អីទេបាទបន្តការប្រកួតទៀតបាទរមៀបមិនទេបាទលោកញ៉ាំដល់បោះយើងបាទចុកទឹកទី3ដែរហើយបាទស៊ីនួនប្រឡងអត់អស់រមៀបបាទបាយក៏ដែរយើងអត់ទេចុកទឹកហើយបាទប្រឡងបាទវិញបងដៃចូលជើងក្រោមរបស់ស៊ីនួនស្ដាប់ខាងដៃលើយ៉ាងអត់ទៅយូរចាប់ដឹកទី3បាទបន្តទៀតបាននឹងចេញលទ្ធផល